បើកការដ្ឋានសាងសង់រូបសំណាកព្រំបាយ័នមុខ4ជានិមិត្តរូបសេចក្តីសុខចម្រើននិងសន្តិភាពពិធីក្រុងពាលីតាមបែបសាសនាដើម្បីសូមម្ចាស់ទឹកម្ចាស់ដីនិងតាមប្រពៃណីទំនៀមទម្លាប់ត្រូវបានធ្វើឡើងនាព្រឹកថ្ងៃទី21ខែធ្នូដោយមានការអញ្ជើញចូលរួមពីឯកឧត្តមតាសុជាតិវង្សអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញសម្ដេចអគ្គមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជារូបសំណាកព្រំបាយ័ននេះត្រូវបានសាងសង់ឡើងនៅលើសួនច្បារគល់ស្ពានជ្រោយចង្វាត្រើយខាងកើតមានអង្កត់ផ្ចិតសួន110ម៉ែត្រក្រុមមន្ត្រីជំនាញបានដឹងថារូបសំណាកនេះសង់ពីថ្មភ្នំយកមកពីខេត្តព្រះវិហារយកមកឆ្លាក់ជាផ្ទាំងធំៗផ្គុំគ្នាមានក្បាច់រចនាយកលំនាំដើមតាមរូបព្រំបាយ័នក្នុងខេត្តសៀមរាបមានកម្ពស់9ម៉ែត្រ10ទៅទៅ5ម៉ែត្រ4ការសាងសង់រូបសំណាកព្រំមុខ4នាពេលនេះជាតំណាងឲ្យព្រះភ័ក្ត្ររបស់ព្រះលោកកេស្វរៈជាព្រះពោធិសត្វនៃព្រះពុទ្ធសាសនាមហាយានដែលមានមហាករុណាธิគុណដ៏ធំធេងចំពោះមនុស្សលោកនៅគ្រប់ទិសទាំង4តំណាងឲ្យព្រះព្រហ្មវិហារធម៌ទាំង4គឺមេត្តាករុណាមុទិតាឧបេក្ខាដែលជាមូលដ្ឋានគ្រឹះនៃសន្តិភាពនិងវប្បធម៌អហិង្សាជាមួយគ្នានេះក៏មានដើមត្នោតចំនួន18ដើមរួមទាំងការដាំស្មៅដាំផ្កាដាក់អំពូលភ្លើងលម្អថែមទៀតជាមួយគ្នានេះក៏មានការរួមចំណែកលើកកម្ពស់កេរដំណែលវប្បធម៌ជាតិនិងលើកកម្ពស់សោភ័ណភាពរាជធានីភ្នំពេញផងដែររូបសំណាកព្រំបាយ័នត្រូវបានសាងសង់ឡើងស្របគ្នានឹងសំណង់ស្ពានជ្រោយចង្វាទី2ទើបនឹងសាងសង់រួចហើយដែលត្រូវបានបើកឲ្យដំណើរការជាបណ្ដោះអាសន្ននាពេលនេះជាមួយគ្នានេះដែរឯកឧត្តមតាសុជាតិវង្សក៏បានអញ្ជើញទៅពិនិត្យមើលគម្រោងសាងសង់ផ្លូវឯកទិសមួយខ្សែបាទស្របសំណង់ស្ពានជ្រោយចង្វាដើម្បីសម្រួលលំហូរចរាចរណ៍តាមផ្លូវច្រាំងទន្លេមករង្វង់មូលគល់ស្ពានត្រើយខាងកើតបានប្រសើរឡើងរួមទាំងការរៀបចំប្រព័ន្ធលូនៅក្រោមស្ពានជ្រោយចង្វាទាំងពីរឲ្យបានល្អផងដែរសូមបញ្ជាក់ដែរថាស្ពានជ្រោយចង្វាទី2ត្រូវបានសាងសង់រួចរាល់ហើយរងចាំតែធ្វើពិធីបើកសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការតែប៉ុណ្ណោះដែលជាច្រកចេញចូលយ៉ាងសំខាន់មួយសម្រាប់រាជធានីភ្នំពេញនិងការរួមចំណែកកាត់បន្ថយការកកស្ទះចរាចរណ៍នៅរាជធានីភ្នំពេញក្នុងនោះការកែលម្អរង្វង់មូលគល់ស្ពាននៅត្រើយខាងលិចនិងខាងកើតស្ពានក៏ជាកត្តាចាំបាច់ក្នុងការកាត់បន្ថយការកកស្ទះស្ពានជ្រោយចង្វាទី2មានប្រវែងសរុប1260ម៉ែត្រក្នុងនោះតួស្ពានមានប្រវែង719ម៉ែត្រទៅទៅ13ម៉ែត្រកន្លះដែលសាងសង់ឡើងក្រោមប្រាក់កម្ចីសម្បទានពីប្រទេសចិននិងថវិកាបដិភាគរបស់រាជរដ្ឋាភិបាលកម្ពុជាសរុប27.5 លានដុល្លារអាមេរិក